បាទសូមជម្រាបសួរអ៊ំចាបាទអ៊ំមានឈ្មោះដែរអ៊ំខ្ញុំឈ្មោះយងណៅបាទជើញមកពីខាងខេត្តណាដែរខ្ញុំមកពីខេត្តតកែវបាទអ៊ំបានស្ដាប់កម្មវិធីលោកនាយកស៊ូសេងហួររយៈពេលប្រហែលខែប្រហែលឆ្នាំហើយអ៊ំខ្ញុំស្ដាប់រហូតដែរលោកគ្រូកាលមុតមករហូតឆ្នាំហ្នឹងគេបើកស្ដាប់តារដ្ឋយោដល់ម៉ោងបើកស្ដាប់ទៅដល់ហើយខ្ញុំតាមដាទៅខ្ញុំកាត់លេខបាទអញ្ចឹងអ៊ំក៏បានជើញមកដល់ចាខ្ញុំបាទប្រហែលដល់អ៊ំការជើញមករបស់អ៊ំមកញឹកញាប់ដែរណាលោកគ្រូដូចថាវាអត់ចាំទេប៉ុន្តែដល់ខែដល់ថ្ងៃអស់ឆ្នាំខ្ញុំជាមយោណាលោកគ្រូបាទបាទចាអញ្ចឹងកម្មវិធីរបស់លោកនាយកស៊ូសេងហួរតាអ៊ំចាប់អារម្មណ៍ត្រង់ចំណុចណាដែរអ៊ំចាប់អារម្មណ៍ផ្សាយមុនមកអ៊ំផ្សាយពីផលិតផលក្រុមហ៊ុនហ្នឹងត្រូវជំងឺកាពះពោះវៀនថ្លើមអីហ្នឹងណាគ្រប់សពលោកគ្រូបាទហើយខ្ញុំក៏ស្ដាប់តាមដានទៅក៏ខ្ញុំនាំអ្នកជំងឺមកដល់កន្លែងហ្នឹងក៏យកទៅហូបទៅក៏វាបានអន់តិចណងតិចណងខ្ញុំចេះតែមករហូតទៅបាទបាទអ៊ំបាទចាអញ្ចឹងសម្រាប់អ៊ំផ្ទាល់អ៊ំជួយមកដល់អង្គការហាបំពន់តើអង្គការមានការហ្វ្រីផលិតផលជូន3កំប៉ុងពិតមែនអត់អ៊ំហ្វ្រីហ្វ្រីពិតមែនបើទិញនិតិហោថាអស់150,000អីចឹងក៏ហ្វ្រីជូន3 4កំប៉ុងពិតប្រកបមែនលោកគ្រូទោះបីជាគាត់អត់មានមកកម៉ាសិនឬគាត់អត់ចូលរួមសោះខាងអង្គការនឹងជួយដែរណាអ៊ំចាចាពិតមែនបាទគឺអត់មានការភូតផលកុហកឬគ្រាន់តែការផ្សាយបោកប្រាស់អ្វីទេគឺគាត់មានការហ្វ្រីជូនពិតពិតមែនគឺថាលោកនាយកស៊ូសេងហួរគឺគាត់ជាមនុស្សពិតនិយាយពិតណាអ៊ំចាចាបាទគឺគាត់ធ្វើពិតព្រោះថាគាត់កាន់ព្រះពុទ្ធសាសនាបើសិនជាប្រជាពលរដ្ឋខ្មែរគាត់ឈឺគាត់មានបញ្ហាសុខភាពគាត់ភ្ញាក់ទៅក្រុមហ៊ុនផ្សេងផ្សេងថ្លៃបាទតម្លៃរាប់រយក្នុងមួយឈុតមួយឈុតអ៊ំមានលទ្ធភាពប្រើអត់អត់មានទេគ្រូហើយភ្ញាក់ទៅពេទ្យក៏អស់លុយចាបាទសម្រាប់គេអ្នកមានគេអត់អីទេគេអាចទៅរកក្រុមហ៊ុនអាហារបរណាថ្លៃថ្លៃក៏បានឬក៏គេអាចទៅរកការព្យាបាលពីពេទ្យក៏បានគេទៅក្រៅប្រទេសគេទៅសិង្ហបុរីទៅថៃទៅវៀតណាមអីចឹងណាអ៊ំចាបាទចុះសម្រាប់យើងនេះអត់សម្រាប់យើងនេះអត់គឺមានអដេកអោបជំងឺចាបាទដេកចាំថ្ងៃស្លាប់ត្រូវហើយខ្ញុំរវងគិតចឹងដែរដល់ហើយខ្ញុំមកទៅក៏ហូបចេះតែត្រូវទៅខ្ញុំស្ដាប់រត់យូរហើយខ្ញុំអត់លុយខ្ញុំអត់ដឹងទៅពេទ្យណាទៀតទេគ្រួសារខ្ញុំក៏ថាលើទៅតែមួយកន្លែងនឹងទៀតទេបើជាក៏ជាបើមិនជាក៏គាត់ងប់គាត់និយាយពិតប្រកបវិញខ្ញុំនិយាយពិតលោកគ្រូខ្ញុំដេកស្ដាប់យូរដែរម្មតាខ្ញុំមានថវិកាមកមកដល់ក៏ខ្ញុំចូលខ្ញុំចូលរវងខ្ញុំថាយកតែ5 10រៀលទេណាដល់ហើយអ្នកគ្រូថាងអ៊ំាអ៊ំាយក30រៀលខ្ញុំយក30រៀលមែនគាត់ឲ្យបានពីអតីតរវងដល់ហើយគាត់ចាប់ហូបហូបតាមដែលគាត់ប្រាប់ហ្នឹងមួយថ្ងៃ3ដងចាប់ហូបទៅគាត់ហូបបានឆ្នាំហ្នឹងក្រែនផ្សំឲ្យទៅខ្ញុំចេញផុតពីកន្លែងអង្គការហ្នឹងខ្ញុំឲ្យគាត់ហូបអីហើយឲ្យគាត់ហូបដល់គាត់ហូបទៅថ្ងៃត្រង់ដល់ផ្ទះហូបទៀតអង្ហែកហូបទៀតស្អែកឡើងគាត់ថាអន់បានអ៊ំបាទអញ្ចឹងសម្រាប់អ៊ំផ្ទាល់ពេលស្ដាប់កម្មវិធីលោកនាយកស៊ូសេងហួរអ៊ំមានអារម្មណ៍ថាជក់ចិត្តទេអ៊ំចាស្ដាប់រាល់ថ្ងៃចាចាពិតមែនខ្ញុំនិយាយពិតគាត់ស្ដាប់រាល់ថ្ងៃហ្មងដល់មកចាំស្ដាប់ហ្មងបាទព្រោះថាកម្មវិធីរបស់គាត់មួយមួយសុទ្ធសឹងតែជាកម្មវិធីល្អល្អហើយតាមសាលារៀនខ្លះក៏មានការបង្រៀនដែរអ្វីដែលគាត់បានចែករំលែកទៅណាបាទហើយសម្រាប់អ៊ំផ្ទាល់អ៊ំចង់ឲ្យអង្គការហាបំពន់មួយនេះដំណើរការជួយទៅដល់ប្រជាពលរដ្ឋខ្មែរជារៀងរហូតដល់អ៊ំម្ដងខ្ញុំចង់ឲ្យអង្គការជប៉ុននឹងជួយដល់ឡើងកូនខ្មែរជាជនខ្មែរទាំងអស់ឲ្យថិតថេរហ្មងបាទរហូតណាបាទចាព្រោះថាក្តីសម័យក៏ដូចជាគោលម្ដងដ៏ធំរបស់លោកនាយកស៊ូសេងហួរគឺគាត់ចង់សម្លាប់តម្លៃអាហារបំពន់ឲ្យនៅសល់សូន្យអ៊ំចាចាអញ្ចឹងពេលដែលតម្លៃអាហារបំពន់នៅសល់សូន្យប្រជាពលរដ្ឋខ្មែរទាំងមូលគាត់មានឱកាសក្នុងការប្រើប្រាស់ផលអាហារបំពន់ដោយមិនអស់មកកាក់មួយសេនទេមីងប៉ុន្តែគ្រាន់តែគម្រោងដ៏ធំរបស់គាត់មិនទាន់ដល់គោលដៅដោយសារតែគាត់មានការខ្វះខាតគាត់អត់មានការជួយជ្រោមជ្រែងពីប្រជាពលរដ្ឋអ៊ំនិយាយរួមទៅការចំណាយរបស់គាត់គឺមានច្រើនណាអ៊ំគិតមើលគាត់ជាកូនខ្មែរមួយរូបដែលគាត់នៅក្មេងដែរណាអ៊ំគាត់ហ៊ានលះបង់គាត់ហ៊ានប្រថុយគ្រប់យ៉ាងគាត់យកផ្ទះយកដីធ្លីដែលពុកម្ដាយគាត់បន្សល់ទុកឲ្យគាត់យកទៅបញ្ចាំដើម្បីពង្វល់លុយកាត់ស្តុកយកមកចែកជូនទៅដល់ប្រជាពលរដ្ឋខ្មែរអ៊ំគិតមើលគ្រាន់តែការកាត់ស្តុកម្ដងគឺអស់រាប់ម៉ឺនដុល្លារអ៊ំបាទមិនមែនជាការលេងសើចទេហើយការចំណាយទៅលើការផ្សាយវិទ្យុគឺអស់រាប់ម៉ឺនដុល្លារដូចគ្នាចាបាទសួរថាបើសិនជាខ្ញុំមិនផ្សាយវិទ្យុទេមិនអ៊ំទទួលដំណឹងចាបាទប៉ិនរសួលគ្រូផ្លេចឲ្យដឹងប៉ុះណាទៀតការនឹងបើកគ្រឿទៅវាចំអ៊ំនៅខាងខេត្តណាខ្ញុំនៅខេត្តតកែវគោបរិយព្រោះប៉ុះវាមានច្រើនណាស់ឥឡូវហ្នឹងយើងអាចស្ដាប់អង្គរសុនលីអ៊ំចឹងណាសុនលីនៅខាងណាណាចាមានឡែងគោកធ្លក់នោះក៏គេបង្កើតនឹងដែរហើយបើសិនជាអ៊ំចង់ស្ដាប់ពេលព្រឹកអ៊ំស្ដាប់ប៉ុះបាយ័នម៉ោង8ដល់ម៉ោង9ព្រឹកជារៀងរាល់ថ្ងៃអត់មានខានទេចាបាទអ៊ំខ្ញុំកាលមុនគ្រូសាស្ដាប់តែយប់តាំងពីឡើងក៏ដេកស្ដាប់ហើយចំពោះការលះបង់ដ៏ធំធេងរបស់លោកនាយកស៊ូសេងហួរអ៊ំក៏ធ្លាប់បានស្ដាប់ជាងអ៊ំធ្លាប់បានដឹងហើយដែលគាត់បានប្រាប់ពីការលះបង់របស់គាត់ដែលគាត់ហ៊ានចំណាយអ្វីគ្រប់យ៉ាងគឺដើម្បីឲ្យប្រជាពលរដ្ឋខ្មែរមានសុខភាពល្អមានជីវិតឲ្យបានរស់នៅយឺនយូរណាបាទអ៊ំព្រោះថាគាត់មិនចង់បានអ្វីពីប្រជាពលរដ្ឋខ្មែរទេទោះបីគាត់ចំណេញពីប្រជាពលរដ្ឋខ
្មែរក៏គាត់ចំណេញក្នុងម្នាក់តែមួយកាក់មួយសេនទេអ៊ំចាគាត់អត់ដូចក្រុមហ៊ុនផ្សេងទេដែលអាចបិទភ្នែកយកលុយពីប្រជាពលរដ្ឋទាំងរយទាំងរយបានព្រោះតែខ្ញុំអត់មានហ្នឹងបានខ្ញុំអត់ទៅណាទៀតឡើយលោកគ្រូខ្ញុំមកតែណាំងតិចតួចអីខ្ញុំចេះមកយកហូបទៅតែគាត់សុខចិត្តចំណេញពីប្រជាពលរដ្ឋក្នុងម្នាក់តែមួយកាក់មួយសេនទេគឺដោយសារតែគាត់មើលឃើញពីការលំបាកច្រើនណាគាត់មិនអាចដាច់ចិត្តលូកយកលុយពីប្រជាពលរដ្ឋទាំងដឹងថាប្រជាពលរដ្ឋកំពុងតែលំបាកជួបការខ្វះខាតទេអ៊ំបាទអញ្ចឹងសម្រាប់អ៊ំផ្ទាល់អ៊ំយល់យ៉ាងណាដែរចំពោះការលះបង់ដ៏ធំធេងរបស់គាត់ដែលគាត់មិនស្ដាយពីពេលវេលាក្នុងឆាកជីវិតរបស់គាត់អ៊ំខ្ញុំសូមអរគុណគាត់ឲ្យគាត់ដំណើរការហ្នឹងជាតាកាន់ទៅមុខជូនជាជនទាំងអស់ក្រីក្រទាំងអស់គ្នាហ្នឹងឲ្យគាត់សង្គ្រោះជីវិតបងប្អូនខ្មែរយើងទាំងអស់ចឹងជូនពរឲ្យគាត់ហ្នឹងជាតាដំណើរការទៅមុខឲ្យបានរហូតកុំឲ្យសាបសូន្យទៅរហូតទៅបាទចាអញ្ចឹងក្នុងនាមអ៊ំផ្ទាល់ដែលបានអញ្ជើញមកដល់អង្គការហាបំពន់ឲ្យមានការហ្វ្រីផលិតផលជូន3កំប៉ុងពិតពិតអញ្ចឹងក្នុងនាមអ៊ំផ្ទាល់មានពាក្យពេចន៍អ្វីចង់ផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋខ្មែរឬក៏អ្នកនៅក្នុងភូមិស្រុករបស់អ៊ំផ្ទាល់ចាខ្ញុំសូមផ្ដាំផ្ញើបងប្អូនទូទាំងប្រទេសទាំងអស់ហើយបងប្អូនប្រជាជននៅក្នុងភូមិក្នុងស្រុកដឹងបើសិនជាមានជំងឺអីសោកមកអរឆ្នាំអង្គការមហាអ៊ំផ្ទាល់នៅឡែងក្រុមហ៊ុនអូស្ត្រាលីបាទចាសូមអរគុណណាស់បាទអញ្ចឹងជាឱកាសចុងក្រោយនៃការចំណាយពេលវេលាដ៏មានតម្លៃរបស់អ៊ំចូលរួមកម្មវិធីតុកមូលរបស់អង្គការអ៊ំបាទអញ្ចឹងអ៊ំមានពាក្យពេចន៍អ្វីចង់ថ្លែងអំណរអគុណទៅដល់លោកនាយកស៊ូសេងហួរអ៊ំខ្ញុំសូមថ្លែងអំណរគុណដល់លោកនាយកសូមឲ្យលោកនាយកបានសុខភាពកាន់ល្អនៅជួយប្រជាជនទៅមុខទៀតរហូតបាទអង្គការធូកសាធូកសាធូកអ៊ំណាបាទអញ្ចឹងជាចុងក្រោយនេះខ្ញុំក៏សូមតំណាងឲ្យលោកនាយកស៊ូសេងហួរសូមធ្វើការថ្លែងអំណរអគុណទៅដល់អ៊ំស្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមកម្មវិធីតុកមូលរបស់អង្គការឲ្យក៏សូមជូនពរឲ្យអ៊ំមានសុខភាពល្អកម្លាំងមាំមួនជាផុតពីជំងឺទាំងអស់ហើយសូមអ៊ំប្រកបដំណើរទៅទីចិត្តទីឆ្ងាយក្តីសូមអ៊ំជួបតែសុខសវត្ថិភាពណាស់ណាចាចាសូមអរគុណឆានអ៊ំបាទសូមជម្រាបលាបាទអរគុណជម្រាបលា